ចរានពួកញាតិញោមនេះតម្រៃប៉ាលិឡៃដែលនៅបំរើពុទ្ធជាម្ចាស់នៅក្នុងព្រៃមានតម្រៃមួយមានស្វាមួយឃើញព្រះអង្គមានអន្ត្រីសុគតសុគមមានឧបនិស្ស័យផងមកថ្វាយគុំគាត់បំរើកាច់អំពៅកាច់ចេកយកមកថ្វាយព្រះអង្គក្នុងរដូវត្រជាក់អញ្ចឹងទៅយកដុំថ្មមកសកិតសកិតគ្នាទៅក្តៅទៅដាក់ចូលក្នុងថ្លុកទឹកដើម្បីបានទឹកក្តៅយកមកថ្វាយព្រះអង្គស្រងអញ្ចឹងទៅកិច្ចបំរើព្រះអង្គយប់ថ្ងៃយប់ពលុបមកដើរមើលខ្លាច់លោមានសัตว์អីមកយាយីព្រះអង្គហើយបុណ្យបារមីអន្សំកុសលបំរើព្រះនឹងបានទៅកើតក្នុងសុគតិភពទេវលោកមានឧបនិស្ស័យបានត្រាស់ដឹងទៀតផងតម្រៃប៉ាលិឡៃជាកំណើតសត្វដេរិឆានសោះហ្នឹងណាអញ្ចឹងខ្ញុំកណាថាពេលគាត់លើកមកថាពេលខ្លះមនុស្សយើងបានកើតមកអត្តភាពជាមនុស្សហើយប៉ុន្តែចិត្តសន្តានហ្នឹងវាអត់ល្អជាមនុស្សក្នុងធម៌លោកហៅថាជាមនុស្សសាក់មនុស្សសោខ្លួនជាមនុស្សចិត្តហ្នឹងក៏ជាមនុស្សបើវាទៅជាមនុស្សសតិរិឆានមកខ្លួនជាមនុស្សចិត្តជាដេរិឆានដូចសត្វសណ្ណអីដឹងគុណគោរពស្ដាប់ម្ចាស់ស្ដាយម្ចាស់ណាស្មោះត្រង់នឹងម្ចាស់មែនតែនក្នុងន័យនេះតម្រៃនេះបានគាល់បំរើគោរពចំពោះព្រះសម្មាសម្ពុទ្ធជាបុណ្យដ៏ធំធេងហើយបានអានិសង្ឃជាឧបនិស្ស័យនៃការត្រាស់ដឹងទៀតផងត្បិតថាมันអាចត្រាស់ដឹងក្នុងជាតិកំណើតជាសត្វដេរិឆានសត្វដំរីនឹងក៏ដោយប៉ុន្តែឧបនិស្ស័យបុណ្យនឹងបំរើពុទ្ធ3ខែបុណ្យច្រើនណាសន្សំរឿយៗប្រចាំថ្ងៃ3ខែហ្នឹងអញ្ចឹងសប្បាយចិត្តក្នុងដំណើរបំរើព្រះសម្មាសម្ពុទ្ធនៅក្នុងពេលរួមជាមួយនឹងសត្វស្វាយើងទាំងអស់គ្នាបានមកកើតជាមនុស្សហើយឲ្យបានមានសន្តានចិត្តជាមនុស្សដែរកុំឲ្យខ្លាចជាមនុស្សសពេតោខ្លួនជាមនុស្សចិត្តជាប្រែតស្រេកឃ្លានចង់បានតែរបស់គេកេងប្រវាញ់យកមកប្រមូលអាណាងប់អីងប់ទៅអញ្ចឹងហ្នឹងមនុស្សសពេតោមនុស្សសតិរិឆានោមិនដឹងខុសមិនដឹងត្រូវមិនដឹងក្បាលមិនដឹងកទុយអីទេហ្នឹងហើយហើយនឹងមនុស្សសនារីកោក្តៅក្ហាយដុតរលខឹងគុំគួនស្អប់អោភ្លើងរាល់ថ្ងៃអាហ្នឹងមនុស្សសនារីកោហើយហើយទៅយ៉ាងហើយក៏ថាមនុស្សសាក់មនុស្សសោមានសិលធម៌ល្អចំម៉ែចំឪរក្សាគុណធម៌ក្នុងគ្រួសារមិនក្បត់ចិត្តភរិយាស្វាមីបំពេញតួនាទីជាពុកជាម្ដាយល្អធ្វើទានរក្សាសិលតែហ្នឹងជាមនុស្សសាក់មនុស្សសោមនុស្សសទេវោខ្លួនជាមនុស្សចិត្តជាទេវតាដោយប្រៀបធៀបថាជាមនុស្សដែលបរិបូរដោយគុណធម៌ខ្ពង់ខ្ពស់សាលសមាធិបញ្ញាល្អបរិសុទ្ធដូចព្រះអរិយបុគ្គលព្រះអរហន្តអីជាដើមនឹងនៅក្នុងធម៌លោកហៅថាជាវិសុទ្ធិទេពទេពទេវតាដែលមានចិត្តបរិសុទ្ធមិនហ្នឹងទេវតាហ្នឹងមិនមែនទេវតារូបរាងកាយហ្នឹងទេមានន័យថាព្រះអង្គមានបតីស្អាតបរិសុទ្ធអស់កិលេសទៅគួរជាទីជ្រះថ្លាគួរជាទីគោរពបូជានៃមនុស្សនិងទេវតាទាំងឡាយអញ្ចឹងយើងមានអប់រំខ្លួនតិចតិចតិចម្ដងទៅប្រែคลายជីវិតនេះມັນយកខ្លួននឹងទៅបំរើអំពើអាក្រក់ទេពីព្រោះចុងក្រោយយើងអ្នកទទួលបាបកម្មវិញឯងធ្លាក់នរកធ្លាក់ប្រែតសោយទុកវេទនាយើងតាតែយើងលួងខ្លួនចាញ់បោកបាបបាបនឹងវាយកយើងទៅប្រើចុងក្រោយយើងអ្នកទទួលផលបាបហ្នឹងឯងអញ្ចឹងយើងមានសតិស្មារតីកុំឲ្យចាញ់បោកបាបយើងយកខ្លួនយើងហ្នឹងបំពេញបុណ្យកុសលបានជាទីពឹងមានបរតនៈត្រៃនៅក្នុងចិត្តមានសតិបញ្ញាស្មារតីទីបំផុតបានរួចផុតចាក់ទុកដល់នៅព្រះនិព្វានរួចផុតពីសង្សារវដ្តទុកសោកវែងឆ្ងាយហ្នឹងទៅអនុមោទនា